នេះសេរីដូចឈូដែរបងទោះបែបវាឲ្យធីមវាយក៏គាត់នៅតែឈឺ ឡើងឈាមអីយ៉ាអាចនឹងមានបញ្ហាជាមួយនឹងលុត2ដូចគ្នាបងដែរ បាទលុត2នឹង បាត់មែបោះសាដូចូលពុះកោភ្លេយកដល់នៅខែទីមួយ first blood ទៅលើលុត2ភ្លេភ្លេនៅ mid lane អាចនឹងមានបញ្ហាដូចគ្នាបងដែរភ្លេភ្លេមានការជួយប៉ះ clear ទៅឲ្យសាដើម្បីបាន level 4អូមាន level 4អាចនឹងទូដាច់ដូចគ្នាតែលេខមួយទៅថតទី1 តែ map នេះ flying cloud ក៏ rotate មកតន់ហើយ វិញតមកចាត់តាច់លេខ បត់មកជាប់ក៏មកទូដាច់ទៅដល់ទៅលើ Waster បាទក៏ប្រយ័ត្ន បាទភ្លាមអាចមានបញ្ហាទូវិញដែរទេជំរឿនការពីទូវិញយកដល់មកជាមួយនឹង keyboard អាយ៉ា ភ្លាមភ្លាមថតទី1អាចនឹងប្រឡែងឬត្រីយកតែម្ដង free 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 អាយ៉ាបែបសាប់ណាបង ចាគេធ្វើយកទៅសាសម្ដងឲ្យប៉ាក់ដោឯង អាយ៉ា យើងសានីណាកាឯង ខាងអូននេះក៏ពឹងទៅដល់មីតដែរ early អត់មានបោកទេបាទគាត់បានតែមួយមួយទេបោកមួយឲ្យអស់ហើយអស់លីងហ្មង តែមួយសានគាត់រៀងមានដោយសារតែ keyboard គាត់នេះហ៎គាត់បើក map ឲ្យធំលេងទី1ទី2នៅក្នុងផាច់នេះគេ buff ទៅលើ lane ណា minion creep នៅ mid បើក map ឃើញដូចគ្នាជាមួយនឹងការកលឹងបាទបុកវាច់ថលយកតែម្ដងភ្លាមៗដល់ឃើញជាមួយនឹងវត្តមានរបស់ Crash នោះទេថលនេះគឺជាថលទី2ដែលវាយធីមវាយ5ស្មើភ្លាមភ្លាមបើកអត់ទី1ខដូចគ្នាកាប់ទូប៉ុន្តែកើទូជាមួយនឹងការរីត្រីបានធៀបដូចគ្នាមកដែរជាមួយនឹងការយកថល Jelly Spray ពីសាដូចគ្នាវីក្វាត់តែក្វាត់រុញទៅក្រៅវាយទៅលើលុត2វាយលុត2មិនជួយនោះទេឆយវាយយកតែដល់ភ្លាមភ្លាមមានការចូលទៅបើកត្រង់ឡាញពីលុត2ដូចគ្នាបាទខាងពុះការឃ្លៀចាំចាំប៉ុន្តែមិនដៃដាច់បាត់ទៅហើយទៅលើ Stella ការ ខាងមិញបាទបានមិនដៃបាទដាច់ណាក៏ជួយរកខុស យេ ដូចបកការបាននិយាយចឹង comfort hero អីវិញហើយកោវាចាយ flicker ទៅចូល យើង flick ទៀត នៅក្បែរ shadow ទៀត ណា អើយគេទុកឲ្យយើងអស់ flick ទៀតទៅហើយ វ៉ាវវ៉ាវ ទៅសាមីណាកាទេ មកនេះ តើហើយជួយការដំជាប់ចុចជួយវាយដើរចេញធ្វើប្រងើយគ្នាភ្លាមភ្លាមមកឲ្យជួយការជីកសាច់ flicker អស់ flick អី keyboard ទៅសក់បងដែរទេបងមកក្រោយប៉ុន្តែមានអ្នកមកទេដាច់ keyboard មុនគេបាទទៅហើយ បាទដូចអត់សូវចំណេញទេបាទ Oli បាទជាមួយនឹងខាង team Online បាទបើ scan ដូចក្រុមណាបើ goal លេងសយលេងសយណាដល់1 អត់អីទេ តែចេះបើយើងនិយាយពី main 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 damage របស់ Onyx គឺមានជាមួយនឹង Kairi ហើយនិង Skylar ប៉ុន្តែពី hero នោះអត់បានវាយបូកគ្នាចឹងបាទ ផាច់នេះបើសិនជាអ្នកគ្នាផ្លិចមិនផាច់នឹងទេផាច់បច្ចុប្បន្នគឺហៅ adjustment ទេផាច់មុនគឺមានការគេ rebalance ទៅលើបាច់ជើងរោមណាបាច់ជើងរោមមានការកែប្រែទៅលើ seal ហើយនឹងដៃដៃដៃ hit ចឹង check មើលបានច្បាស់លាស់ យ៉ា ភ្លាមភ្លាមមានការ boost ទៅលើថលយកតែម្ដងថលទី3 3ថលបានចូលទៅលើ boosted e-sport អាយ៉ា ចំអូន ការស៊ូ3-0ណាតឆាត់ដល់ទេណា វាយគេខ្ញុំគិតថាកម្រិតមធ្យមទេតែការនាំមុខនេះអូននេះនឹងមានឱកាសច្រើន ងាយហ្វេតអូននេះមើលនេះ អត់ទេអត់ទេបើនាទីនេះលឺ 4K អាហ្នឹងធ្ងន់ហ្មង អានេះអ្វីដែលយើងមើលឃើញព្រោះសារ hero តែគាត់ចាញ់មែន ហ្នឹងហើយព្រោះដោយសារបើយើង បោះមួយ skill ទី1ឡើងឈាមកកកក អីតែផាច់នេះតំណហ្នឹងធ្វើអែម អាយ៉ា ឡើងឈាមតាមទៅលើ3សេត គាត់អាង passive យ៉ាបើតាមមើលទៅ lot មួយនេះអាចនឹង boost